ាក្រខ្វះល្ងាចព្រឹកមិនវើរស់ទាំងក្រដឬជាតិមុនធ្វើបុណ្យមិនបានល្អដោយគេប្រុសយន្តហោទួងខ្ញុំក្ររហមើលគ្មានលុយគ្មានឡានតែក៏មានកិត្តិយសមិនសំណាមកមើលថោកខ្ញុំដូច្នោណាស់ហើយចោយកកូនមេទៅធ្វើមិនដាច់ជាតិនេះកើតមកក្រហើយថែមល្ងង់ខ្លោស៊ីតែប្រហុកឬអីគេឲ្យកូនចៅអាចឡើងខ្មៅគេមើលមីប្រាំគ្រួសារទឹកភ្នែកហូររហំមានជឿតាមពីម្ដាយមុខសាបង្កាច់បង្ខូចថាបងទ្រយុគឬជាឲ្យស្រីងាស្អប់ធ្វើមរហំដោយរូបបងมันสำนาหมกมือเท่าขยมโดยชนอน่าเฮยจ้อเหลียวก้นแม่ตัวเองโตทั่วมาดักชีพนี้ខ្មៅគេមើលនីរាំគ្រួសារទឹកភ្នែកហូររហំមានជឿតាមពីម្ដាយមុខសាបង្កាច់
ួចថាបងព្រួយយប់ឬជាឲ្យស្រីងាអត់ធ្វើអរហាម